ំពុងទីបចោ KAP សញ្ញា Apple Pie ធានាការប្រើប្រាស់លើសពី50ឆ្នាំអាចរងនៅសម្ពាធទឹកខ្ពស់គង់វងរឹងមាំយូរអង្វែងករណីជីករ៉ែនៅឯស្រុកភ្នំព្រឹកមន្ទីរក្រមប្រើវិធានការក្តៅដើម្បីបង្ក្រាបករណីជីកកកាយយករ៉ែយ៉ាងអនាធបត័យដែលកំពុងតែប្រព្រឹត្តនៅឯស្រុកភ្នំព្រឹកដោយបានបង្ហូរកាកសំណល់គីមីចូលមកក្នុងអូរត្រពាំងប្រជាពលរដ្ឋប្រាប្រាសនោះមន្ទីរក្រុងនឹងប្រើវិធានការក្តៅដើម្បីបង្ក្រាបប្រសិនបើពួកគេនៅតែបន្តសកម្មភាពដោយមិនបានស្ដាប់ការបញ្ជាឲ្យផ្អាកនិងយកសម្ភារៈគ្រឿងចាក់ចេញឲ្យអស់ក្នុងរយៈពេល15ថ្ងៃទីនោះលោកអៀនមៀប្រធានមន្ទីររាយនឹងធម្មពលខេត្តបាត់ដំបងបានឲ្យដឹងថារហូតមកដល់ពេលនេះលោកបានទទួលដំណឹងថាទីតាំងក្រុមហ៊ុនជីកកកាយរករាយក្រោមដីនៅតំបន់ភ្នំព្រឹកនៅតែបន្តធ្វើសកម្មភាពដដែលហើយពេលនេះលោកបានទ្រុស័ព្ទទៅលោកហែមស៊ីណាអភិបាលរងស្រុកភ្នំព្រឹកទទួលបន្ទុកឲ្យចុះរៀបចំបញ្ឈប់សកម្មភាពនោះហើយហើយបើក្រុមហ៊ុននៅតែរឹងធ្វើតទៅទៀតលោកនឹងចុះបង្ក្រាបរុះរើដោយប្រើកម្លាំងប្រដាប់អាវុធឆាប់ឆាប់ខាងមុខនេះគួររំលឹកថាសកម្មភាពជីកកកាយយករ៉ែនៅតំបន់ភ្នំព្រឹកខេត្តបាត់ដំបងបានកើតមានជាច្រើនខែមកហើយដោយក្រុមហ៊ុនរបស់ប្រទេសចិននិងក្រុមមនុស្សមួយចំនួនការជីកកកាយត្រូវបានគេមើលឃើញថាបានធ្វើយ៉ាងអនាធបត័យនិងគ្មានការត្រួតពិនិត្យដោយក្រុមអ្នកជីកកកាយទាំងនោះបានបង្ហូរនៅជាតិគីមីសល់ពីការជីកកកាយយករ៉ែរបស់ពួកគេចូលមកកាន់ស្ទឹងអូរធម្មជាតិដែលប្រជាពលរដ្ឋប្រើប្រាស់សម្រាប់យកជាការប្រចាំថ្ងៃចំពោះករណីនេះបានធ្វើឲ្យប្រជាពលរដ្ឋដែលរស់នៅក្បែរនោះភ័យព្រួយយ៉ាងខ្លាំងពីបញ្ហាសុខភាពនិងការបំផ្លិចបំផ្លាញធនធានធម្មជាតិ